ហើយបន្ថែមទៅលើដំណើរកំសាន្តនេះខ្ញុំក៏បានប្រគល់ភារកិច្ចមួយទៀតជូនឯកឧត្តមអគ្គបណ្ឌិតសភាចារអូនពតបរិរដ្ឋប្រធានគណៈកម្មការគោលនយោបាយសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរៀបចំកិច្ចប់លើកទឹកចិត្តជំរុញវិនិយោគនៅភូមិភាគឥសានចាប់ឲ្យបានចប់សម្រាប់ឆ្នាំ2025ហើយសូមរៀបចំឲ្យបានចប់សពគ្រប់នៅចុងឆ្នាំ2024ធ្វើយ៉ាងនេះគឺយើងចង់លើកទឹកចិត្តទៅដល់វិនិយោគិនទាំងអស់ជាពិសេសវិនិយោគិនក្នុងស្រុករបស់យើងឲ្យទៅអភិវឌ្ឍនៅតំបន់នោះតែម្ដងអញ្ចឹងគោលនយោបាយនិងសកម្មភាពទាំងអស់នេះគឺជាអ្វីដែលសបញ្ជាក់នៅសុចន្ទៈរបស់រាជរដ្ឋាភិបាលនៅក្នុងការធានាឲ្យបាននៅការមិនបាត់បង់ទឹកដីនិងអធិបតេយ្យភាពរបស់កម្ពុជាមិនត្រឹមតែខេត្ត4ទេគឺនៅទូទាំងប្រទេសប៉ុន្តែបើនិយាយពីកង្វល់របស់ប្រជាជនបច្ចុប្បន្នគឺនៅក្នុងក្របខ័ណ្ឌ CLVDTA នៅខេត្ត9នេះគោលនយោបាយនិងលទ្ធផលការងារទាំងនេះគឺនឹងពង្រឹងនៅសមត្ថភាពរបស់កម្ពុជាក្នុងការរស់ក្នុងការអភិវឌ្ឍប្រទេសនៅក្នុងតំបន់នោះដែលនឹងជួយដោះស្រាយនៅកង្វល់របស់ប្រជាពលរដ្ឋនឹងភាពមន្ទិលសង្ស័យមកលើរដ្ឋាភិបាលថាមានចេតនាចង់ឲ្យខេត្តទាំង4នេះទៅប្រទេសផ្សេងឬមួយក៏បាត់បង់អធិបតេយ្យភាពអញ្ចឹងខ្ញុំបានស្ដាប់ប្រជាពលរដ្ឋយើងទាំងអ្នកគ្រប់គ្រងនិងអ្នកមិនគ្រប់គ្រងព្រួយបារម្ភជាងគេគឺនៅថ្ងៃអនាគតខ្លាចប្រជាជនកម្ពុជាបាត់បងអធិបតេយ្យភាពខ្លាចប្រជាជនកម្ពុជាអត់មានមនុស្សនៅទីនោះច្រើនជនជាតិផ្សេងច្រើនខ្លាចប្រទេសយើងអត់អភិវឌ្ឍដាច់ទៅគេខ្លាចយើងអត់មានតភ្ជាប់ខេត្តទាំង4នោះជាមួយនឹងខេត្តផ្សេងៗទៀតដែលទុកឱកាសឲ្យប្រទេសផ្សេងដើម្បីទ្រត្រា